US negotiation ជាមួយទីមត្រីនៅថ្ងៃសប្តាហ៍នេះអភិបាលរដ្ឋ California ដែលជារដ្ឋមានប្រជាជនរស់នៅច្រើនបំផុតរបស់សហរដ្ឋអាមេរិកកំពុងរៀបចំផែនការបើកសាលារៀនឡើងវិញចំពោះមុខស្ថានភាព COVID-19 ក្នុងប្រទេសបន្តស្ថិតនៅក្នុងភាពក្តៅគគុក អភិបារតកាលីហ្វូនីញាលោក Gavin Newsom នៅថ្ងៃសប្តាហ៍នេះពេលវិលនៅសហរដ្ឋអាមេរិកបានសម្ដែងដាក់ចេញនូវគោលការណ៍ណែនាំថ្មីសម្រាប់ផែនការបាក់សាលារៀនឡើងវិញនៅក្នុងរដ្ឋដែលមានប្រជាជនច្រើនបំផុតរបស់អាមេរិកមួយនេះចំពេលដែលស្ថានភាព COVID-19 នៅក្នុងប្រទេសបន្តថិតក្នុងភាពក្តៅគគុកនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារព័ត៌មានសិនហួរនៅរុស្ស៊ីលថ្ងៃសៅរ៍ទី18ខែកក្កដាឆ្នាំ2020វីរុសនឹងនៅជាមួយយើងក្នុងរយៈពេលដ៏ យូរតិចយ៉ាងហោចណាស់ក៏មួយឆ្នាំទៅពីរឆ្នាំទៀតដែរដូច្នេះស្ថាប័នអប់រំត្រូវតែបន្តការណែនាំដែលល្អបំផុតនៃចម្ពោះវិបត្តិសកលនេះអញ្ញាធិសខាភិបាលរដ្ឋកាលីហ្វ័រញ៉ានឹងកំណត់ថាតើសាលារៀនអាចត្រូវបានបាក់នៅពេលណាហើយនៅពេលណាដែលត្រូវបិទទ្វារវិញប៉ុន្តែការរៀនសូត្រមិនត្រូវឈប់ឡើយនេះជាការលើកឡើងរបស់លោកញូវស៊ុំនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃសប្តាហ៍នេះយោងតាមផែនការសិក្សានិងសាលាមានសិទ្ធិភាពរបស់អភិបាលរដ្ឋនេះសម្រាប់ឆ្នាំស ពី2020 2021គឺនឹងត្រូវកំណត់តាមរយៈស្ថានការណ៍ជាក់ស្ដែងនៃការវិវត្តរបស់ជំងឺ COVID-19 នៅក្នុងស្រុកក្នុងនេះសាលារៀនណដែលស្ថិតក្នុងតំបន់ដែលអញ្ញាតគំងតាមដាននោះនឹងមិនត្រូវបានអនុញ្ញាតឲ្យបើកដំណើរការបង្រៀននៅសាលានោះទេរហូតដល់តែតំបន់នោះហើយមានករណីឆ្លងថ្មីថ្មីរាយការណ៍ចំនួន15ថ្ងៃជាប់ៗគ្នាចំណែកឯសាលារៀនដែលមិនស្ថិតក្នុងតំបន់តាមដានទីនោះគេអាចបើកដំណើរការបង្រៀននៅសាលាໄດ້ផ្ដាល់បានដោយគោរពតាមគោលការណ៍ ណែនាំរបស់អញ្ញាធមសុខាភិបាលក្នុងករណីដែលសាលារៀនបានបើកដំណើរការហើយប៉ុន្តែស្រាប់តែផ្ទុះករណីឆ្លង COVID-19 ជាច្រើនករណីឬស្មើនឹង5%នៃសិស្សនិស្សិតឬបុគ្គលិកទាំងអស់នោះសាលារៀនទាំងនោះត្រូវតែត្រឡប់ទៅបង្រៀនតាមអនឡាញជំនួសវិញក្នុងរយៈពេល14ថ្ងៃហើយក្រោយពី14ថ្ងៃសាលារៀនទាំងនោះអាចបើកដំណើរការធម្មតាដោយគោរពតាមគោលការណ៍ណែនាំសុខាភិបាលរបស់អញ្ញាធមសុខាភិបាលទោះជាយ៉ាងណាស្ថាប័នអប់រំមួយចំនួនបានប្រកាស រួចស្រេចតែឲ្យថាពួកគេនឹងមិនបើកសាឡារៀនឡើងវិញដូចធម្មតានោះទេសម្រាប់ឆ្នាំសិក្សាថ្មីដែលនឹងចាប់ផ្ដើមនៅខែក្រោយនេះដោយសារតែក្តីបារម្ភជំវិញការផ្ទុះរាជរដ្ឋាលនៃជំងឺកូវីដ -19 សមាគមគ្រូបង្រៀនរដ្ឋកាលីហ្វ័រញ៉ាដែលមានសមាជិកប្រមាណ31ម៉ឺនអ្នកក៏បានផ្ញើលិខិតមួយទៅកាន់លោកអភិបាលរដ្ឋកាលពីសប្តាហ៍មុនផងដែរដែលគាត់សមគាល់ថារដ្ឋកាលីហ្វ័រញ៉ាមិនអាចបើកសាឡារៀនឡើងវិញបានទេប្រសិនបើពួកគេគ្មានសវត្ថិភាព